ូមស្វាគមន៍មកកាន់នាទីផ្លូវពិតសូមអនុញ្ញាតគោរពនឹងជម្រាបសួរទៅដល់ប្រិមិត្តរបស់គ្រូសា FM ជាទីមេត្រីនៅពេលនេះផងដែរនាទីផ្លូវពិតបានវិលត្រឡប់ជួបជាមួយនឹងប្រិមិត្តសាជាថ្មីបន្តទៀតដោយនៅថ្ងៃនេះខ្ញុំបាទនៅតែបន្តជាមួយនឹងប្រធានបទដែលតាក់ទងជាមួយនឹងដំណឹងល្អរបៀបនៃការប្រើប្រាស់ពាក្យដំណឹងល្អទាំងអស់នេះក៏ចង្អុលបង្ហាញអំពីអត្តន័យនៃដំណឹងល្អប៉ុន្តែក៏នៅមានបទគម្ពីរមួយចំនួនក្នុងព្រះគម្ពីរសញ្ញាថ្មីដែលបានលើកឡើងយ៉ាងច្បាស់លាស់អំពីអត្តន័យនៃដំណឹងល្អទាំងអស់ដែរចេញពីការពិនិត្យមើលខគម្ពីរទាំងអស់នោះយើងក៏បានរកឃើញផងដែរថាពេលខ្លះពាក្យដំណឹងល្អក៏សំដៅជាទូទៅឬរាល់ចំណុចនៃសេចក្តីសង្គ្រោះនិងជីវិតថ្មីដែលព្រះយេស៊ូវប្រទានឲ្យរាជរបស់ព្រះអង្គដែរហើយមានពេលខ្លះទៀតសម្ដៅទៅលើអត្តន័យយ៉ាងចុកអៀតទៅលើតែអ្វីដែលព្រះយេស៊ូវបានសម្ដែងឡើងសម្រាប់យើងក្រៅពីយើងផ្ទាល់តែប៉ុណ្ណោះមួយវិញទៀតសោតពេលខ្លះពាក្យដំណឹងល្អសម្ដៅជាទូទៅលើពន្ធកិច្ចរបស់ព្រះយេស៊ូវទាក់ទងជាមួយនឹងការរាប់ជាសុចរិតនិងការញែកជាបរិសុទ្ធសម្រាប់នឹងរាជរបស់ព្រះអង្គហើយពេលខ្លះទៀតសម្ដៅទៅលើអត្តន័យយ៉ាងចុកអៀតទៅលើពន្ធកិច្ចនៃការរាប់ជាសុចរិតរបស់ព្រះយេស៊ូវរបៀបមួយទៀតនៃការរៀបរាប់ការវិញ្ញាណមួយនេះគឺថាពេលខ្លះពាក្យដំណឹងល្អសម្ដៅជាទូទៅលើការបំពេញព្រះគម្ពីរសញ្ញាថ្មីទាំងមូលអំពីអ្វីដែលព្រះគម្ពីរសញ្ញាចាស់បានសន្យាហើយហើយពេលខ្លះទៀតពាក្យដំណឹងល្អគឺត្រូវបានប្រើប្រាស់ឡើងលើអត្តន័យយ៉ាងចុកអៀតអំពីអ្វីៗដែលព្រះយេស៊ូវបានប្រព្រឹត្តផ្ទុយគ្នាទៅនឹងអ្វីៗដែលយើងធ្វើនៅក្នុងព្រះវិន័យឧទាហរណ៍មួយនៃការប្រើប្រាស់បែបជាទូទៅលើអត្តន័យនៃពាក្យដំណឹងល្អគឺបានចែងនៅក្នុងការគម្ពីរម៉ាកុសជំពូកទី1ខទី1នេះជាការចាប់ផ្ដើមដំណឹងល្អអំពីព្រះយេស៊ូវគ្រីស្ទជាព្រះជាបុត្រារបស់ព្រះត្រង់នេះការប្រើប្រាស់ពាក្យដំណឹងល្អហាក់បីដូចជាសម្ដៅទៅលើរាល់គ្រប់អ្វីៗដែលលោកម៉ាកុសបានរៀបរាប់ប្រាប់យើងអំពីសេចក្តីបង្រៀននិងអំពីពន្ធកិច្ចរបស់ព្រះយេស៊ូវយើងក៏ឃើញអំពីការប្រើប្រាស់បែបជាទូទៅមួយទៀតដែរនៅក្នុងការគម្ពីរវិវរណៈជំពូកទី14ខទី6ដល់7ដែលបានចែងថាខ្ញុំក៏ឃើញទេវតាមួយទៀតកំពុងហោះកាត់លំហអាកាសទាំងមានដំណឹងល្អដែលនៅអស់កលជានិច្ចសម្រាប់នឹងថ្លែងប្រាប់ដល់មនុស្សនៅលើផែនដីគឺដល់គ្រប់ជាតិសាសន៍គ្រប់កុលសម្ព័ន្ធគ្រប់ភាសានិងគ្រប់ប្រជាជនទេវតានោះបន្លឺសំឡេងយ៉ាងខ្លាំងថាចូលកោតខ្លាចព្រះហើយសរសើរស្រីល្អរបស់ព្រះអង្គចុះត្បិតពេលដែលព្រះអង្គត្រូវជំនុំជម្រះបានមកដល់ហើយចូលក្រាបថ្វាយបង្គំព្រះអង្គដែលបង្កើតផ្ទៃមេឃផែនដីសមុទ្រនិងរុនទឹកទាំងប្រមាណចុះនៅត្រង់ចំណុចនេះដំណឹងល្អគឺជាការត្រាស់ហៅឲ្យបំពេញការផ្លាស់ប្រែហើយថ្វាយបង្គំព្រះជាម្ចាស់ជារឿយៗពាក្យដំណឹងល្អគេត្រូវបានប្រើប្រាស់លើអត្តន័យយ៉ាងចុកអៀតហើយអត្តន័យរបស់វាក៏ជាលក្ខដែរយើងក៏ឃើញអំពីចំណុចនេះនៅក្នុងការគម្ពីរ1ក្រិនថូសជំពូកទី15ខទី1ដល់4ឥឡូវនេះបងប្អូនអើយខ្ញុំសូមរំលឹកអ្នករាល់គ្នាអំពីដំណឹងល្អដែលខ្ញុំបានប្រកាសប្រាប់អ្នករាល់គ្នាជាដំណឹងល្អដែលអ្នករាល់គ្នាបានទទួលក៏ឈរមាំក្នុងដំណឹងល្អនោះដែរអ្នករាល់គ្នាកំពុងតែបានសង្គ្រោះដោយសារដំណឹងល្អនោះប្រសិនបើអ្នករាល់គ្នាកាន់ខ្ជាប់តាមព្រះបន្ទូលដែលខ្ញុំបានប្រកាសប្រាប់ពុំនោះទេអ្វីដែលអ្នករាល់គ្នាបានជឿមកជាអត្ថប្រយោជន៍ត្បិតមុនដំបូងខ្ញុំបានប្រាប់មកអ្នករាល់គ្នាតាមសេចក្តីដែលខ្ញុំបានទទួលមកគឺថាព្រះគ្រីស្ទបានសគត់ដោយព្រោះអំពើបាបរបស់យើងស្របតាមបទគម្ពីរហើយថាព្រះអង្គត្រូវគេបញ្ចុះក្នុងភ្នោរួចព្រះអង្គមានព្រះជន្មឡើងវិញនៅថ្ងៃទី3ស្របតាមបទគម្ពីរចំណុចត្រង់នេះដំណឹងល្អគឺជាសារនៃសេចក្តីសង្គ្រោះទាក់ទងជាមួយនឹងការសគត់និងការមានព្រះជន្មឡើងវិញរបស់ព្រះយេស៊ូវអត្ថបទនេះគឺដកស្រង់ចេញពីផ្លូវពិត .com សូមអរគុណលោកនាងដែលបានតាមដានស្ដាប់ជាមួយនឹងនីតិផ្លូវពិតនាទីផ្លូវពិតនឹងវិលជួបជាមួយនឹងប្រិមិត្តនៅពេលក្រោយទៀតគណៈពេលនេះវត្តមានខ្ញុំបាទចន្ទាសូមអរគុណសូមព្រះប្រទានពរព្រះគម្ពីរយូហានជំពូក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំនឹងហើយជាផ្លូវជាសេចក្តីពិតនិងជាជីវិតគ្មាននរណាម្នាក់អាចទៅកាន់ព្រះបិតាបានឡើយលើកលែងតែទៅតាមរយៈខ្ញុំជាគួរនឹងសំរាប់